ចរៃវាចោលហាអត់ទៅមកនឹងរែងឡាសុំនាំមកកៅនឹងបានណាបងប្អូនអើយមកកៅនេះអានេះចង់10កំប៉ុងហ្មងនេះអាកៅនេះព្រួយចាក់ចូលទៅផឹកតែមិនផឹកតែមកកៅឯងខ្ញុំលើកកញ្ចិនផឹកមកហើយជឿចាញ់ហាមើលមិញពេញឥឡូវសោះប៉ុណ្្នឹងទៀតហ៎ចាប៉ណ្ណហ្នឹងឯងសុំពុនតែម្ដងនេះឈប់ផឹកមកបានហើយជាតិម៉ាជាតិអើជាតិឡើងឡើយឡើយជាតិជាតិមែនតើមកបាត់ហើយណា